ស្នាព័ត៌មានរបស់ VOD ជាទីមេត្រីមេតិការព័ត៌មានសម្រាប់ថ្ងៃអង្គារទី18ខែមេសាឆ្នាំ 2017 នេះរួមមានអគ្គនាយកម្នាក់នៅក្រសួងសេដ្ឋកិច្ចរងបណ្ដឹងពុករលួយប៉ាប្រឆាំងស្នើបញ្ចូលព័ត៌មានពីថ្ងៃបោះឆ្នោតជាសម្លេងនៅក្នុងទូរសាពដៃរួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ លំដាប់តទៅនេះខ្ញុំបាទយមសុខុនសូមជូនព័ត៌មានពិសាដានៅថ្មីថ្មីនេះវាឌីបានទទួលលិខិតអនុម័តមួយពីមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលបានចោទប្រកាន់អគ្គនាយកម្នាក់ពីរឿងពុករលួយលិខិតនោះបានស្នើឲ្យអង្គភាពប្រឆាំងអំពើពុករលួយចុះស៊ើបអង្កេតបញ្ហានេះលោកឃួតវុធីរាយការណ៍បន្ថែម មន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានស្នើទៅអង្គភាពប្រឆាំងអំពើពុករលួយ ACU ឲ្យពិនិត្យលើការប្រើប្រាស់ថវិកាគម្រោងក្រោមការគ្រប់គ្រងរបស់លោកប៉ែនធីរុងអគ្គនាយកនៃអគ្គនាយកដ្ឋានសហប្រតិបត្តិការអន្តរជាតិនិងគ្រប់គ្រងបំណុលក្នុងលិខិតមួយដែលធ្វើឡើងកាលពីថ្ងៃទី 28ខែមីនាឆ្នាំ 2017មន្ត្រីដែលអះអាងថាបានបម្រើការងារ 15ឆ្នាំនិងមិនបញ្ចេញឈ្មោះនៅអគ្គនាយកដ្ឋានសហប្រតិបត្តិការអន
ថាអគ្គនាយករូបនេះបានប្រើប្រាស់អំណាចរបស់ខ្លួននិងប្រព្រឹត្តអំពើល្មើសច្បាប់ដោយជាប្រើប្រាស់ថវិការគម្រោងដើម្បីបម្រើប្រយោជន៍ផ្ទាល់ខ្លួននិងដាក់សាច់ញាតិដែលមិនមានសមត្ថភាពគ្រប់គ្រាន់ដើម្បីបម្រើការងារនៅក្នុងអគ្គនាយកដ្ឋានរបស់ខ្លួនជាដើម ក្នុងលិខិតដដែលនោះមន្ត្រីក្នុងអគ្គនាយកដ្ឋាននេះបានស្នើឲ្យអង្គភាពប្រឆាំងអំពើពុករលួយពិនិត្យលើករណីលោកប៉ែនធីរុងដែលក្នុងលិខិតបានចោទថាលោកបានប្រើអំណាចខុសច្បាប់ក្នុងការកេងប្រវ័ញ្ចលើថវិកាជាតិប្រើប្រាស់ទ្រព្យសម្បត្តិរដ្ឋខុសច្បាប់និងរំលោភបំពានលើសិទ្ធិស្របច្បាប់មន្ត្រីរាជការវីឌីមិនទាន់អាចសុំការឆ្លើយតបពីលោកប៉ែនធីរុងនិងអ្នកនាំពាក្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបាននៅឡើយទេ លោកសនជ័យប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាមានប្រសាសន៍ថាកន្លងមកACUក៏មានការស៊ើបអង្កេតដែរនៅពេលទទួលបានបណ្ដឹងបែបនេះប៉ុន្តែលោកចង់ឲ្យមានការប្តឹងជាលក្ខណៈផ្លូវការជាងប៉ុន្តែយ៉ាងណាក៏ខ្ញុំយល់ថាលក្ខណៈមួយនេះក៏វាជាតម្រុយមួយសម្រាប់ការស៊ើបអង្កេតការប្រថែមដែរជាប្រយោជន៍ចោលថាជាការគៀងគរនៅការគ្រប់គ្រងពី ជាប្រវត្តិឬក៏អ្នករីកសាធារណៈហ្នឹងនៅក្នុងការប្រជុំប្រឆាំងនឹងអំពើពុករលួយច្បាស់ហ្នឹងយើងចង់ឲ្យមានការសិទ្ធិមកទេស្របទៅនៅអ្វីដែលជាការលើកឡើងរបស់អ្នកដែលតាមពីប៉ុណ្ណឹងនោះចំណែកលោកអោមយន្តទៀងប្រធានអង្គភាពប្រឆាំងអំពើពុករលួយក៏នៅមិនទាន់អាចតាក់ទងបាននៅឡើយដែរខ្ញុំហួតវុធី VOD ភ្នំពេញបាទលោកអ្នកស្ដាប់ជាទីមេត្រីមន្ត្រីប៉ាប្រឆាំងស្នើកោជបោបន្ថែមការផ្សព្វផ្សាយព័ត៌មានស្ដីពីការបោះឆ្នោតជាសម្លេងផ្ញើសារតាមទូរស័ព្ទដៃខណៈអ្នកខ្លាំមើលរកឃើញថាពលរដ្ឋភាគច្រើនមិនទាន់ដឹងថ្ងៃទៅបោះឆ្នោតនៅឡើយទីកាលពីថ្ងៃទី5ខែមេសាសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតបានបង្ហាញរបាយការណ៍ស្ទង់មតិមួយថាពលរដ្ឋជាង100%ខណ្ដាលមិនទាន់ដឹងថ្ងៃទៅបោះឆ្នោតនៅឡើយទី ក្នុងកិច្ចប្រជុំនៅស្នាក់ការគណៈរបស់កោជបោនេះថ្ងៃទី18ខែមេសានេះតំណាងរាជគណៈបកសង្គ្រោះជាតិមណ្ឌលកំពង់ធំលោកលឹមគឹមយ៉ាលើកឡើងថាដើម្បីឲ្យប្រជាពលរដ្ឋដឹងកាន់តែច្បាស់ពីថ្ងៃបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ខាងមុខលោកថាកោជបោគួរតែស្នើទៅរដ្ឋាភិបាលឲ្យអន្តរាគមន៍ទៅក្រុមហ៊ុនទូរស័ព្ទចល័តដាក់សារជាសម្លេងបញ្ជាក់ពីថ្ងៃបោះឆ្នោតដោយតែរដ្ឋាភិបាលធ្លាប់
អគ្គលេខាធិការកោជបោលោកទេវិថាបានច្រានចោលសំណើនេះដោយថាយន្តការជាច្រើនដែលកោជបោផ្សព្វផ្សាយឲ្យប្រជាជនបានដឹងពីដំណើរការបោះឆ្នោតនោះលោកថាដូចជាការផ្សព្វផ្សាយតាមកញ្ចក់ទូរទស្សន៍វិទ្យុធ្វើស្ពតខ្លីៗការបិទប្រកាសជាដើមរួមទាំងចែកបានព័ត៌មានស្តីពីការបោះឆ្នោតដល់អ្នកដែលបានចុះឈ្មោះបោះឆ្នោតរួចហើយផងដែរយើងពុំបានធ្វើដោយទូរស័ព្ទសោះ
ខ្ញុំសាយអំពីមីក្រូហិរញ្ញវត្ថុអីទេយើងផ្សាយទៅតាមលេខដែលឡែកមួយដែលគាត់អស់លុយណានេះជាការឧបត្ថម្ភរបស់យូសិតលេខ12833យើងចុចនឹងទៅគឺយើងបានព័ត៌មានទាំងអស់ដែលយើងចង់ដឹងតាក់ទងនឹងការបោះឆ្នោតនាយកប្រតិបត្តិអង្គការឃ្លាំមើលការបោះឆ្នោតមួយហៅណិតហ្វិចលោកសំគុណធីមីបានលើកឡើងថាសារសម្លេងដែលមានស្រាប់របស់កោជបោលោកថា ជាព័ត៌មានទូលំទូលាយពេកដែលលោកថាធ្វើឲ្យប្រជាពលរដ្ឋពិបាកយល់លោកជំរុញឲ្យកោជបោពិចារណាទទួលយកសំណើនេះដោយថាដើម្បីបង្កើនការយល់ដឹងកាន់តែច្បាស់ដល់ប្រជាពលរដ្ឋឲ្យពួកគេមានពេលច្រើនសម្រាប់ត្រៀមខ្លួនទៅបោះឆ្នោត បាទថ្ងៃបោះឆ្នោតឯនេះចំណុចនេះបាទហើយបានព័ត៌មានចូលល្អយ៉ាងណាប៉ុន្តែគាត់ថាបានមិននឹងមួយទៀតជួយផ្ដល់ព័ត៌មានច្រើនណាបើតាមលោកទេមីថាការចែកបានព័ត៌មានចាប់ដើមពីថ្ងៃទី17ខែមេសាដល់ថ្ងៃទី6ខែឧសភានឹងមានការខ្លបមើលពីមន្ត្រីអង្គការសង្គមស៊ីវិលដែលពាក់ព័ន្ធប្រធានកិច្ចការបោះឆ្នោតនិងនីតិកម្មរបស់គណៈបក្សសង្គ្រោះជាតិលោកស្រីមេងសុភារីបានលើកឡើងដែរថាការចែកបានព័ត៌មានស្ដីពីការបោះឆ្នោតកាលពីម្សិល
ពីតម្លាភាពយ៉ាងនេះក្តីលោកទេនីថាអះអាងថាការធ្វើបែបនោះពិតជាកំហុសមួយលោកថាកោជបោបានជួលដំណឹងទៅអាជ្ញាធរពាក់ព័ន្ធឲ្យទប់ស្កាត់បញ្ហានេះហើយបើតាមកោជបោគិតត្រឹមថ្ងៃទី11ខែមេសាមានគណៈបកចំនួន12បានចុះឈ្មោះប្រកួតប្រជែងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នេះក្នុងនោះមានតែគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិប៉ុណ្ណោះបានដាក់បេក្ខភាពបានគ្រប់1600សង្កាត់នៅទូទាំងប
ដោយសារតែលោកកឹមសុខាបានប្រកាសមិនទទួលស្គាល់ទទួលស្គាល់តែលោកកឹមសុខាមិនទទួលស្គាល់អនុប្រធានឡើងវិញទាំងបីរូប លោកយ៉ែមបុញរិទ្ធអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិឲ្យដឹងថាការធ្វើសម័យវិសាមញ្ញម្ដងទៀតនៅថ្ងៃទី23ខែមេសាឆ្នាំ2017លោកថាដើម្បីពិនិត្យមើលពីវិសោធនកម្មលក្ខន្តិកៈគណៈបកនិងដើម្បីជ្រើសអនុប្រធានគណៈបកការរៀបចំធ្វើសម័យវិសាមញ្ញជាថ្មីទៀតនេះធ្វើឡើងបន្ទាប់ពីគណៈបក្សប្រឆាំងបានរៀបចំឲ្យមានកិច្ចប្រជុំមួយកាលពីថ្ងៃទី15ខែមេសាម្សិលមិញនៅស្នាក់ការគណៈបក กระทรวงมหาดไทยบ้านปาริสัยบันทึกทุกสกอลอนุประธานคณะปะใบรูปรบกคณะปะประชังนุตีรวมเบียนโลกปอลหอมโลกไรมูสกูโลกเองชัยเอียงกระทรวงมหาดไทยบ้านเลือกลางแฮดพอลทากาจิรุอนุประธานใบรูปกาปีไงตีปีไขเมษาชนามปีปอนอปรมปีนุกระทรวงทา การจราจรนู้บานหัวยาปีสามสัตย์ไงกัดจับปีไงได้ลูกสามสี่เลียนปีปีทินกระนาปะบาลลงในนักสัตย์ที่มีใจมันตีเป็ดคนแถบบุพพาอ่างทาคลุนบานตุตุลกาพิบาลกุมารรองรูปบุกบาลนั่งครูธนาจราจรจราเนี่ยในขนมยาปีใบไงในปีบอลโจชนามขมายนี้โยงตามสกได้ประกาศปรมิ้นอ้อยดังทามันตีเป็ดคนแถบบุพพาบานประกาศทาบานตุตุลกาพิบาลจงือดอกกุมารจำนวนมาร้อยดับลงใบเนี่ยได้พิจารณรองรูปบุกบาลนั่งดอยสากครูธนาจราจรสำหรับในมันตีเป็ดกุมารถึงรู้บานสำราในมันตีเป็ดคนแถบบุพพาในพนม
ជាបន្តយោងតាមរបាយការណ៍សរុបឲ្យដឹងថាគិតត្រឹមឆ្នាំ2006មន្ទីរពេទ្យគុណធៀបបុប្ផាបានចំណាយថវិកាអស់ជាង500លានដុល្លារដើម្បីជួយព្យាបាលដល់កុមារកម្ពុជាបើគិតចាប់តាំងពីពេលបង្កើតមន្ទីរពេទ្យនេះមកពលគឺរយៈពេល24ឆ្នាំមកនេះ មន្ត្រីពេទ្យគុណធៀបបុប្ផាបានជួយសង្គ្រោះកុមារកម្ពុជាចំនួន16លាននាក់លោកអ្នកនាងស្ដាប់ជាទីមេត្រីតេតិនតឹងនឹងយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនៅវិញរៀងរាល់ដើមសប្តាហ៍សកម្មជនដីធ្លីសង្គមស៊ីវិលនិងប្រជាពលរដ្ឋនៅសហគមន៍ផ្សេងៗតែងតែពាក់អាវខ្មៅដើម្បីសុំដោះលែងមន្ត្រីសិទ្ធិមនុស្សមន្ត្រីកោយបោសកម្មជនដីធ្លីខណៈដែលរដ្ឋាភិបាលនៅបន្តឃុំឃ្លួនអ្នកទាំងនោះក្នុងពន្ធនាគារ
ក៏ប៉ុន្តែនៅថ្ងៃនេះមន្ត្រីក្រសួងយុតិធម៌រិះគន់អ្នកធ្វើយុតិធម៌នោះដោយថាពួកគេអាចនឹងប្រឈមនឹងផ្លូវច្បាប់ប្រសិនបើជាមានគោលដៅទុច្ចរិតណាមួយល្មើសនឹងច្បាប់នោះកញ្ញាខាន់លក្ខណារីកាបន្ថែម មន្ត្រីជាន់ខ្ពស់ក្រសួងយុតិធម៌បានលើកឡើងថាអ្នកធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសូមឲ្យដោះលែងមន្ត្រីការពារសិទ្ធិមនុស្សមន្ត្រីកោជបនិងសកម្មជនដីធ្លីអាចប្រឈមនឹងផ្លូវច្បាប់បើសិនជាមានគោលដៅទុច្ចរិតណាមួយល្មើសនឹងច្បាប់ការលើកឡើងនេះបន្ទាប់ពីសកម្មជនដីធ្លីដែលសកម្មធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅបានអំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមធ្វើយុទ្ធនាការនេះឲ្យបានខ្
ແລະអ្នកជាប់ឃុំនោះថាជារឿងខុសច្បាប់គួរតែបង្ហាញអំពីគូដៅនៃការធ្វើយុទ្ធនាការច្បាស់លាស់ព្រោះតាមអ្វីដែលវាឲ្យឌីចោះគឺយុទ្ធនាការដើម្បីដោះលែងណាភាសាដោះលែងនេះគឺខុសច្បាប់តែម្ដងដោះលែងជនដែលកំពុងតែជាប់ឃុំគឺគ្មានអំណាចណាមួយមកបញ្ជាឲ្យតុលាការដោះលែងបានទេគឺមានតែអំណាចតុលាការមួយគត់ដែលសម្រេចថាជនណាត្រូវដោះលែងជនណាត្រូវមានទោសជាប់ឃុំមួយយ៉ាងម៉េចគឺអំណាចតុលាការដែលជាអំណាចអីគេអញ្ចឹងអ្វ
ពួកគេគឺក្នុងគោលបំណងទាមទារឲ្យដោះលែងមន្ត្រីសិទ្ធិមនុស្សបួនរូបមន្ត្រីកោចបោលោកនីចរិយានិងតំណាងពួកគេអ្នកស្រីទេវនីដោយមិនមានគោលបំណងអ្វីផ្សេងឡើយហើយបារតថាភិបាលដោះលែងអ្នកទាំងនោះពួកគេនឹងឈប់ធ្វើយុទ្ធនាការនេះ แต่ตอนเรื่องนี้ลงไม่ทวีห้องกลมส่วนในประสาทาขมิ้นฉบับแน่ประดันเตี๋ยโต้หรือจอดประกันบาสันเชียโปรวัดกรอนตายอมเปียวเนียวเอาโจรวมทวีจิตนิยการนี้สมอัยดัชเลนเนี่ยจอบคมดาวิสันเตวิธีคือมันเข้าฉบับลอยดาวิท้าผู้แก้มันบานอมเปียวเนียวเอาโจรวมดำใบปูรมล้มรัฐาภิบาลนุเตกรอนตายเตรียมเตี๋ยสมอัยดัชเลนเนี่ยจอบปุตตะนิยเกียตายปนอจันเจกาจูบชมปีโปรวัดตายเหมือนเนื่องเจกาฝังก่อเรื่องเอาวินจลาจอบนุ่งถึงกุ้มหรือความรัฐบาลละเมิดได้
ជាបរតហើយគឺគាត់ចង់បានតែសន្តិសុខសន្តិភាពទេអញ្ចឹងជាប្រជាបរតភាគច្រើនលោកមើលទៅឃើញថាអ្នកដែលចង់បានចាប់ខ្លួនគឺគាត់មិនខុសទេនៅនៃជាបរតហ្នឹងគាត់ល្ងងទេគាត់ចេះច្បាប់គាត់ដឹងពីរឿងប្រព្រឹត្តឬមិនប្រព្រឹត្តហើយអញ្ចឹងការទាមទាររបស់គាត់ហ្នឹងក៏សូមឲ្យយល់អំពីភាពឈឺចាប់ភាពស្រកស្រាស់របស់គេផងបាទក្រុមគ្រួសាររបស់អស់លោកអ្នកនៅតែចេះឈឺចាប់ដូចគេដែរទេខ្ញុំសូមឲ្យម៉ែមើលទៅផ
ប្រធានបកអំណាចខ្មែរលោកសុនសេនបានប្រកាសថាគណៈបកមួយបានរិះគន់ការដឹកនាំរបស់រដ្ឋាភិបាលសពថ្ងៃថាប្រៀបដូចជារដ្ឋាភិបាលខ្ញុំគីនិងមិនអាចដឹកនាំប្រទេសទៅរកភាពថ្លៃថ្នូរបានឡើយក៏ប៉ុន្តែអ្នកនាំពាក្យបកកណ្ដាលអំណាចបានបដិសេធការលើកឡើងនេះដោយថាជាការរិះគន់បែបមិនដឹងអីលោកគុតសុគន្ធរាយការណ៍បន្ថែម យោងតាមហ្វេសប៊ុកកាលពីថ្ងៃទី15ខែមេសាកន្លងទៅប្រធានបកអំណាចខ្មែរលោកស៊ុនសេរីរដ្ឋាបានថ្មីដៀលរដ្ឋាភិបាលរបស់លោកហ៊ុនសែនថាគ្មានសមត្ថភាពអាចបង្កើតឱកាសការងារនិងមុខរបរដល់ប្រជាពលរដ្ឋខ្មែរដែលកំពុងពេញកម្លាំងបម្រើការងារក្នុងប្រទេសលោកលើកឡើងថាពលរដ្ឋជាច្រើននាក់ត្រូវបង្ខំចិត្តចាកចេញទៅធ្វើការនៅក្រៅប្រទេសនិងថាភាគច្រើនមិនអាចវិលត្រឡប់ចូលមកវិធីបន្តជំនួយឆ្នាំឬបន្តប្រពៃណីផ
ปีกรูซาโมเดลจับปิดตรงท้องเมย์แต่กรูซานั้นเมียนโกนเมียนกำลังพลกรรมให้เมย์กรูซานั้นเมียนสมัติเพียบประการมูลฟอประการการนี้เอากรูซาให้ตัวโกนใจน้องกรูซานั้นเอาจะตายซีชนูเกตัดปลอดจมหน้าเตะเตะอันนั้นคือเมียนในจำเมย์กรูซานั้นจะเอาเสียได้ กล่าวปีมันบานมันเกิดการเงี้ยขนมสระนุลุซุนสไนรถท้าริกุนท้ารถทวิบ้าสับทั้งไงใบเจียบเป็นจุนมันเตรียรบกลุ้นเตารีบจ้อมเฟอร์ปิดที่จริงรวมดับใบลุมจัดปลกกองปลกการณีขมายเดลกำปุ้งเฟอร์การลุกกำลังเนื้อบอร์ตี
លោកអាអង្ថាពលករខ្មែរមិនចង់ទៅធ្វើការនៅក្រៅប្រទេសទេដោយថាដោយសាររដ្ឋាភិបាលសពថ្ងៃអសមត្ថភាពនិងបែរជាទុកឱកាសឲ្យចិនវៀតណាមជាអ្នកជីយកផលប្រយោជន៍និងធ្វើការរុស៊ីនៅលើទឹកដីកម្ពុជាជំនួសពលរដ្ឋខ្មែរទៅវិញអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានច្រើនចោលការលើកឡើងរបស់ប្រធានបកអំណាចខ្មែរដោយលោកថារដ្ឋាភិបាលសពថ្ងៃបានបង្កើតការងារយ៉ាងច្រើនសន្ធឹកសន្ធាប់នៅក្នុងស្រុកតាមរយៈគុណយោបាយ
ដើម្បីឲ្យពលករខ្មែរអាចទៅរៀនយកជំនាញពីបរទេសនិងដើម្បីរកបានចំណូលចូលប្រទេសវិញផងដែរគាត់ផ្នែកភ្លឺកំតែគាត់ធ្វើខ្វាក់បានគាត់មើលមិនឃើញការងារនៅក្នុងស្រុកក៏មានហើយហូរហៀរទៅដល់ក្រៅទៀតអានឹងជាមោទនភាពរបស់ជាតិយើង របាយការណ៍របស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈឲ្យដឹងថាកិត្តិកម្មឆ្នាំ2016ពលករខ្មែរបម្រើការងារនៅក្រៅប្រទេសជាង1លានអ្នកដូចជានៅប្រទេសថៃម៉ាឡេស៊ីកូរ៉េជប៉ុនសិង្ហបុរីនិងប្រទេសផ្សេងទៀតបើតាមមន្ត្រីក្រសួងការងារពលករខ្មែរកំពុងធ្វើការងារនៅក្រៅប្រទេសអាចរកប្រាក់កម្រៃនិងបញ្ជូនមកគ្រួសារនៅក្នុងស្រុកកំណើតវិញប្រមាណជាង1000លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំខ្ញុំខុសសុគន្ធ VOD ភ្នំពេញ បាទលោកអ្នកសាជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិលោកអ្នកនឹងបានស្ដាប់បទជំពីមួយយាមពីរបៀបនៃការបង់ទឹកភ្លើងតាមវិញក្រោមដប់ម៉ឺនរៀលមិនបង់ថ្លៃសេវា VOD ព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមីតា ព័ត៌មានអន្តរជាតិចាប់ផ្ដើមចេញពីការប្រកាសអាសន្ននៅក្នុងប្រទេសបង់ក្លាដេសជុំវិញឧក្រិដ្ឋកម្មតាមប្រព័ន្ធអ៊ីនធឺណិតដែលមានគោលដៅផ្ដោតសំខាន់ទៅលើក្មេងស្រីជំទង់បង់ក្លាដេសនៅថ្ងៃអង្គារនេះបានចាប់ផ្ដើមហ្វឹកហាត់ក្មេងស្រីជំទង់រាប់ពាន់នាក់ឲ្យធ្វើសកម្មភាពប្រឆាំងឧក្រិដ្ឋកម្មតាមប្រព័ន្ធអ៊ីនធឺណិតខណៈឧក្រិដ្ឋកម្មតាមប្រព័ន្ធអ៊ីនធឺណិតកើតឡើងលើមនុស្សវ័យជំទ
ដែលកំពុងប្រើនៅបងក្រដេសហើយគ្មេងស្រីជំទង់គឺជាគោលដៅរបស់ពួកក្រុមប្រព្រឹត្តក្មេងស្រីជំទង់តាមសាលារៀនជាង 10,000នាក់នៅក្លាយជាផ្នែកមួយនៃការងាររដ្ឋាភិបាលដើម្បីរៀបចំសិក្ខាសាលានៅទូទាំងប្រទេសនៅអំឡុងខែមេសានិងខែឧសភាដើម្បីឲ្យពួកគេដើរបង្រៀននិងពង្រឹងសមត្ថភាពក្មេងស្រីផ្សេងទៀត เตรียมฉลายตอบទៅនឹងបញ្ហាកំពុងប្រឈមស្នងការនគរបាលនៅរដ្ឋធានីដាកាលោកណាមូលអ៊ីស្លាមបានថ្លែងថារដ្ឋថ្ងៃអង្គភាពរបស់លោកទទួលបានបណ្ដឹងពីដប់ទៅ12រៀងរាល់ថ្ងៃពាក់ព័ន្ធទៅនឹងឧក្រិដ្ឋកម្មតាមប្រព័ន្ធអ៊ីនធឺណិតហើយក្នុងនោះ90%ជនរងគ្រោះគឺជាក្មេងស្រីជំទង់នគរបាលបាននិយាយថាក្មេងស្រីភាគច្រើនត្រូវបានគេបោកបញ្ឆោតឲ្យថតរូបភាព ឬវីដេអូស្និទ្ធស្នាលឬរូបភាពរួមភេទបន្តមកគេយកទៅបង្ហោះជាសាធារណៈដើម្បីគម្រាមផ្សេងៗព័ត៌មានអន្តរជាតិមួយទៀតជុំវិញបញ្ហាប្រឈមភាពតានតឹងនៅក្នុងឧបទ្វីបកូរ៉េកូរ៉េខាងជើងបានប្រើប្រាស់រថយន្តដែលផលិតដោយប្រទេសចិនសម្រាប់ដឹកគ្រាប់មីស៊ីលក្នុងក្បួនយោធាមួយកាលពីចុងសប្តាហ៍មុនដោយបង្ហាញដោយប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើងដែលទាំងនេះនាំឲ្យអ្នកវិភាគលើកឡើងថា ពិបាកក្នុងការជំរុញឲ្យអង្គការសហប្រជាជាតិដាក់ទណ្ឌកម្មទៅលើរដ្ឋឯកោមួយនេះកាលពីថ្ងៃសៅរ៍ក្បួនតបសម្រាប់ខួប105ឆ្នាំនៃការចាប់កំណើតរបស់ស្ថាបនិកកូរ៉េខាងជើងលោកគីមអ៊ីលសុងគឺមានការបង្ហាញមីស៊ីលបាញ់ពីនាវាមួយទឹកចំនួន6ហើយជាលើកដំបូងដែលកូរ៉េខាងជើងបានយករថយន្តដែលផលិតដោយរោងចក្ររបស់ចិនប្រើហើយបានថតបង្ហាញឲ្យពិភពលោកបានឃើញ រូបភាពបានបង្ហាញពីនិមិត្តសញ្ញាក្រុមហ៊ុន Sinodrak របស់ចិនដែលកូរ៉េខាងជើងយកទៅប្រើប្រាស់សម្រាប់ដឹកគ្រាប់មីស៊ីលកាលពីឆ្នាំមុនទីភ្នាក់ងារសារព័ត៌មានរុយទ័របានរាយការណ៍ថាកូរ៉េខាងជើងបានប្រើប្រាស់រថយន្តដឹកអីវ៉ាន់របស់ក្រុមហ៊ុនចិន Sinodrak Hovo សម្រាប់ប្រើប្រាស់ដឹកគ្រាប់កំភ្លើងធំបុគ្គលិកផ្នែកលក់របស់ក្រុមហ៊ុន Sinodrak បានថ្លែងនៅថ្ងៃអង្គារនេះថា គាត់មិនបានដឹងថារថយន្តដែលផលិតដោយក្រុមហ៊ុនរបស់គាត់ត្រូវបានគេប្រើប្រាស់ក្នុងក្បួនតបរបស់កូរ៉េខាងជើងនោះទេចំណែកព័ត៌មានអន្តរជាតិចុងក្រោយទាក់ទងទៅនឹងករណីផ្ទុះគ្រាប់នៅភូមិកាន់ត្បូងនៃប្រទេសហ្វីលីពីនយ៉ាងហោចណាស់មនុស្សចំនួន7នាក់បានរងរបួសដោយសារការផ្ទុះគ្រាប់បែកពីគ្រាប់ជាប់ៗគ្នា
ដែលបានចូលរួមក្នុងការប្រឆាំងនឹងរដ្ឋាភិបាលនៅស្ថានីយ៍លោកប្រេងនៅក្រុងភៀកកាន់ត្បូងនៃប្រទេសហ្វីលីពីនជាកន្លែងដែលពួកបះបោផ្ដាច់ខ្លួនកំពុងធ្វើសកម្មភាពប្រឆាំងជាមួយរដ្ឋាភិបាល យោងតាមការអះអាងរបស់នគរបាលដែលថ្លែងប្រាប់ទីភ្នាក់ងារសារព័ត៌មានAFP នៅថ្ងៃអង្គារនេះគឺបានឲ្យដឹងថាមានការទម្លាក់ប្របែកទៅលើដំបូលស្ថានីយ៍លក់ប្រេងកាលពីយប់ថ្ងៃច័ន្ទម្សិលមិញនៅក្នុងទីក្រុងតាគូរុងស្ថិតនៅលើកោះមិនដាណៅជាទីកន្លែងដែលពួកបះបោអ៊ីស្លាមផ្ដាច់ខ្លួនបានធ្វើសកម្មភាពជាច្រើនទសវត្សរ៍មកហើយ នេះប៉ុន្តែទីភ្នាក់ងារសារព័ត៌មានAFP នៅក្នុងចំណោមអ្នករងគ្រោះទាំង7នាក់នោះរួមមានទីហ៊ានពីរនាក់នគរបាលបីនាក់និងជនស៊ីវិលពីរនាក់ពាក់ព័ន្ធទៅនឹងហេតុការណ៍នេះនគរបាលបានខកខ្លួនជនសង្ស័យពីរនាក់ដែលសង្ស័យថាជាអ្នកបង្កប៉ុន្តែនៅមិនទាន់បញ្ជាក់អត្តសញ្ញាណនៅឡើយដោយអ្នកទាំងនោះស្ថិតនៅក្រោមការស៊ើបអង្កេតទោះយ៉ាងណានគរបាលមិនទាន់សន្និដ្ឋានថាក្រុមណាមួយជាអ្នកប្រព្រឹត្តការបំផ្ទុះគ្រាប់
VOD lang veng tam rochak ke hat tompoa www.vodhotnews.com បាទលោកនាងសាជាទីមិត្តរីរយៈពេលជាង2ខែមកហើយដែលលោកនីរ៉ុនត្រៃហ៊ុនសែនបានថ្លែងថាប្រជាពលរដ្ឋរាប់លានគ្រួសារដែលប្រើទឹកភ្លើងអស់ក្រោមដប់ម៉ឺនរៀលអាចទៅទូទាត់ថ្លៃសេវានេះតាមភ្នាក់ងារវិញដោយមិនគិតថ្លៃសេវាដែលផ្ញើនោះទេក៏ប៉ុន្តែការអនុវត្តជាក់ស្ដែងពលរដ្ឋមួយចំនួនអះអាងថាពួកគេនៅតែចំណាយថ្លៃសេវានោះដដែល ទោះជាយ៉ាងណានៅថ្ងៃទី18ខែមេសានេះតំណាងក្រុមហ៊ុនវិញបានពន្យល់ពីរបៀបនៃការបង់ទឹកភ្លើងក្រោមដប់ម៉ឺនរៀលដោយមិនបង់ថ្លៃសេវាសូមស្ដាប់បទសម្ភាសន៍រវាងលោកណាតសុភីបនាយកព័ត៌មានVOD ជាមួយនឹងលោកឈុនវឌ្ឍនភក្តីនាយកអាជីវកម្មសហគ្រាសដូចតទៅ បន្ទាប់ពីវិសុវីឌីចាក់ផ្សាយព័ត៌មានពាក់ព័ន្ធនឹងការបង់ទឹកភ្លើងក្រោមដប់ម៉ឺនរៀលហ្នឹងគឺអតិថិជនវិញថាពួកគេនៅតែបង់ថ្លៃសេវា1000រៀលដដែលតើលោកបកស្រាយយ៉ាងម៉េចចំពោះការលើកឡើងនេះពេលដែលសម្ដេចប្រកាសហើយហ្នឹងយើងបានធ្វើជាលិខិតជូនដំណឹងព័ត៌មាន2តាមរយៈទូរទស្សន៍ក៏យើងមានតាមរយៈកាសែតក៏យើងមានយើងបកស្រាយថាតើហេតុអីបានយើងអត់យកកម្រៃក្រោមដប់ម៉ឺនរៀលហ្នឹង យើងអត់យកកម្រៃយើងធ្វើទៅតាមប្រសាសន៍ផលសម្ដេចគឺយើងអត់យកកម្រៃមែនមានន័យថាអតិថិជនទាំងអស់ហ្នឹងគាត់ត្រូវតែមានគណនីវិញបាទមានគណនីវិញហ្នឹងគាត់យកលុយទៅដាក់យកលុយទៅដាក់ឲ្យបងឯកាយបាត់ក្រោមដប់ម៉ឺនរៀលហ្នឹងគឺអត់គិតកម្រៃខ្ញុំលើកឧទាហរណ៍មានន័យថាអញ្ចឹងខ្ញុំមានគណនីវិញខ្ញុំយកលុយទៅដាក់ដប់ម៉ឺនហ្នឹងណាមិនបាច់ចាំដាក់ឲ្យលើសក៏បានដែរណាដាក់ដប់ម៉ឺនរៀលខ្ញុំធ្វើការប
dương miền khai chim riệp mùi tiệt phía trán khiếm khu này to khiếm pra pi khai ở tại tông buồn mơn tới pram mơn điên nhưng chân sân cả mặt rệt thần niệm nông quay nhẫn ba cái này này viên nhất bằng cực cầm rải vậy cứ miền này là xem năng sâu ta cả ba cái này này viên nhẫn miền này tại thì smok smai tới ban chiều phù hợp môi chủng nón quạt thà miền ca lồng ba nông ca từ ba cái này này ấy យល់យ៉ាងម៉េចដែរតេតតទៅនឹងឬការបើកគណៈនិវិញគឺគ្មានអីស្មុគស្មាញខ្ញុំជឿថារដ្ឋាភិបាលហើយជាគាត់បានផ្ដល់អត្តសញ្ញាណប័ណ្ណជូនវិជាប្រវត្តិសឹងតែគ្រប់គ្នាអស់បាទអញ្ចឹងគាត់ចង់បានសេវាក្រោមតបមើលរឿងអត់គិតកម្រៃហ្នឹងគាត់កាន់តែអត្តសញ្ញាណប័ណ្ណទៅពីព្រោះឯងគាត់អាចលើកឡើងហ្នឹងខ្ញុំលើសូថាសម្ដេចប្រកាសឲ្យមុនថាបងសេវាទឹកភ្លើងអត់គិតកម្រៃហ្នឹងអញ្ចឹង គាត់កាន់តែអត្តសញ្ញាណប័ណ្ណហ្នឹងសូមបើកគណៈនីវិញមួយទៅអត់មានគិតកម្រៃសេវាទេហើយកសាហ្នឹងមានតែអត្តសញ្ញាណប័ណ្ណមួយគាត់ឬក៏បានបើកបអ្វីដែលមានលក្ខណៈប្រហាក់ប្រហែលឬក៏ស្មើនឹងអត្តសញ្ញាណប័ណ្ណហើយមានរូបថតហើយដាក់លុយចូលទៅហ្នឹងក៏អត់គិតកម្រៃដែរហើយគាត់បងហ្នឹងក៏អត់គិតកម្រៃដែរនិយាយរួមគឺយើងអត់មានបានធ្វើអ្វីដែលខុសតាមការសន្យារបស់សម្ដេចតេជោមានន័យថាបើកគណៈនេះទី1គឺអត់មានគិតកម្រៃសេ
ແລະការមួយដែលយើងត្រូវធ្វើបន្ទាន់បន្ទាប់ពីសម្ដេចប្រកាសហ្នឹងគឺយើងបានធ្វើលិខិតមួយជូនដំណឹងទៅភ្នាក់ងារទូតទាំងប្រទេសទាំងជាង យើងលើថានៅទីផ្សារនៅមានអតិថិជនឬក៏ភ្នាក់ងារយើងខ្លះមិនទាន់បានដឹងពីព័ត៌មាននឹងអញ្ចឹងយើងបានចេញលិខិតជាលើកទី 2 មួយទៀតយើងចេញលិខិតជូនទៅភ្នាក់ងារយើងទាំងអស់ហើយគាត់និយាយថាអត់ដឹងគឺមិនអាចទទួលយកបានទេអញ្ចឹងបាននេះសកម្មភាពយើងធ្វើបានរហូតដល់ 2 ដងមកហើយតកតងជាមួយនឹងអតិថិជនវិញតើកន្លងមកអតិថិជនគាត់មានដាក់ពាក្យប្តឹងតកតងជាមួយនឹង យើងនឹងធ្វើទៅតាមវិធានការផុសក្រុមហ៊ុនហើយប៉ុន្តែ 3 ខែកន្លងមកយើងអត់ដែរបានទទួលទេហើយក៏ខ្ញុំចង់បញ្ជាក់ថានៅក្នុង VOD ព័ត៌មានមកហ្នឹងថាមានអ្នកខ្លះគាត់ទៅគាត់បង់សេវា 1000 អ្នកខ្លះ 1500 អីចឹងណាអាហ្នឹងបង់ទៅតាមភ្នាក់ងារវិញមិនចឹងខ្ញុំអត់និយាយរឿងបង់តាមអ្នកនេះវិញដែលជា free សេវាកម្មហ្នឹងណាកម្រៃផុនភ្នាក់ងារវិញអត់មាន 1500 ទេមានតែ 1000 និង 2000 មានន័យថា បើគាត់អត់មានគណនីវិញទេគាត់ទៅបងតាមភ្នាក់ងារក្រោម 100,000 រៀលវិក័យប័ត្រហ្នឹងណាគាត់យកតែ 1000 ទេបើសិនជា លើស 100,000 រៀលឡើងមិនយក 2000 ចឹងពាក្យថា 1500 មិនដឹងថាគាត់ចេញមកពីណាទេអត់មាននៅក្នុងសេវាកម្មដែលយើងផ្ដល់ជូនអតិថិជនទេហើយខ្ញុំសូមបញ្ជាក់ម្ដងទៀតសម្រាប់ភ្នាក់ងារយើងធ្វើលិខិតជូនដំណឹងរហូតដល់គាត់ដល់តែ 2 ដងបើយើងមានក្រុមការងារផងយើងយកជូនគាត់ដល់ផ្ទះតែម្ដងហើយខ្ញុំសូមបញ្ជាក់បន្ថែមទៀត នៅតាមភ្នាក់ងារវិញក៏យើងមានដាក់ផ្លាកដែរបងទឹកបងភ្លើងអត់គិតកម្រៃតាមរយៈគណនីវិញអញ្ចឹងយើងបិទផ្លាកធំធំប្រហែលជាគាត់អត់បានចាប់អារម្មណ៍ណារាល់គ្រប់សេវាកម្មទាំងអស់ដែលអតិថិជនគាត់ទៅធ្វើសេវាកម្មនៅភ្នាក់ងារណាមួយហើយភ្នាក់ងារអត់ធ្វើឬក៏បំរើសេវាជូនគាត់យើងនឹងមានវិធានការហើយមិនមែនមានន័យថាចាំតែអតិថិជនផ្ដឹងមកក្រុមហ៊ុនមិនយើងដឹងទេយើងមានក្រុមការងារសម្ងាត់យើងចុះទៅទៀតអញ្ចឹង យើងចុះ spot check មួយមួយទៀតដើម្បីយើងចង់ឲ្យយើងចង់ពង្រឹងគុណភាពសេវាអញ្ចឹងត្រឡប់ទៅវិញថាសួរថាមានវិធានការក្រុមហ៊ុនគេមានលក្ខខណ្ឌរបស់គេ 40 ប្រមាណចំណុចហើយបើសិនតែគាត់មិនបំពេញតាមលក្ខខណ្ឌណាមួយដែលគាត់បានសញ្ញេគាត់បានរៀនគាត់បានអស់ហើយយើងនឹងមានវិធានការវិធានការមានអីច្រើននឹងមានទីមួយយើងឲ្យជាលក្ខណៈពមៀនជាផ្ទាល់មាត់អញ្ចឹងណាវិធានការមួយទៀតយើងឲ្យជាលក្ខណៈជា letter ជាលិខិតលាលាក់សមួយទៀតពមៀនលើកទី2ហើយចុងក្រោយគឺយើងប្រជុំគាត់ក្នុងករណីធ្ងន់ធ្ងរមែនតើគឺយើងអត់ពមៀនគឺយើងប្រជុំគាត់តែម្ដងអានេះជាគោលការណ៍របស់ក្រុមហ៊ុនពេលបើគណនីវិញហ្នឹងតើគាត់ត្រូវរៀនអ្វីខ្លះដើម្បីឲ្យដឹងពីរបៀបនៃការបង់លុយទឹកភ្លើងឬមួយក៏គាត់ផ្ញើសារអីផ្សេងៗដើម្បីទទួលបានប្រយោជន៍ដូចថាចង់ទិញការទូរស័ព្ទទិញអីជាដើម ការបើកគណនីវិញហ្នឹងយើងនិយាយថាបើកហើយមិនចឹងនៅក្នុងហ្នឹងគឺវិញមាន 2 ណារបៀបចូលប្រើប្រាស់សេវាកម្មវិញហ្នឹងអាចតាមរយៈទូរស័ព្ទ Nokia ធម្មតានេះចូលផ្កាយ 8999 ត្រង់ជួកទៅវានឹងចេញសេវាកម្មវិញទាំងអស់លេខ 1 check balance លេខ 2 wing to wing ផ្ញើលុយស្អីទាំងអស់គឺសេវាកម្មមាននៅក្នុងទាំងអស់ក្នុងករណីសម្រាប់អ្នកដែលមាន smartphone គឺគាត់អាច download application download app នឹងមកប្រហែលជាស្រួលជាងណាពីព្រោះនៅក្នុងនេះគេអត់ support a unicode app support ខ្មែរជាភាសាអង់គ្លេសប៉ុន្តែបើសិនជា application នៅក្នុង Android ឬក៏ iOS មាននៅខ្មែរនិងអង់គ្លេសអញ្ចឹងគាត់អាចជ្រើសរើសភាសាបានហើយវាងាយស្រួលជាង USSD ផ្កាយ 999 ត្រង់ជ្រុកហ្នឹងទី 1 ទី 2 អ្វីដែលគាត់ត្រូវចាំធម្មតាតកតងនឹងលុយកាក់ដូចយើងមានកាត ATM អញ្ចឹងណាវាត្រូវចាំតែកូដ 4 ខ្ទង់អញ្ចឹងរាល់ប្រតិបត្តិការទាំងអស់ យើងបំពេញព័ត៌មានអស់ហើយគេនឹងសួរយើងតែយើង confirm អត់បើយើងចុច confirm គេនឹងឲ្យយើងបញ្ចូលលេខកូដ 4 ខ្ទង់ហើយបើសិនយើងអត់បញ្ចូលលេខកូដហ្នឹងលុយហ្នឹងនៅតែផុនយើងហើយប្រតិបត្តិការហ្នឹងអត់ជោគជ័យទេរហូតណាតតតែយើងបញ្ចូលលេខកូដ 4 ខ្ទង់ប្រតិបត្តិការហ្នឹងជោគជ័យហើយរាល់ប្រតិបត្តិការដែលជោគជ័យទាំងអស់គឺមានសារលោតចូលក្នុងទូរស័ព្ទយើងអាចទុកអាកណ្ដាស់នេះអាចបាត់ហ៎ បើសារយើងទុកក្នុងទូរស័ព្ទកុំឲ្យតែបាត់ទូរស័ព្ទខ្ញុំក៏ហាយមួយរាល់ប្រតិបត្តិការដែលជោគជ័យទាំងអស់
cứ miền xa hay khiêm tục là hồ niệm quỳnh nhóm tâm bong ở phương hóa này nè tạc nhóm tâm bong phương hóa nhóm bong thì đã successful bill pay tại ơ đi xe phân hồng quỳnh lấy cầm chú mô ọc lôi văn hóa miền bà lần này không hay rõ bọt bạc càng đó cứ nhóm miền xa thằng ọc hơi xa mẹp nè lại bà app application chú mùi nâng tức chếp xét tức hiện và chạy chi hiện trên mô kênh tích quát miền barcode đó nè anh chẳng bởi khi nhóm application nhóm còn scan barcode nâng tới nhóm kết lối mà nè phương dương của phương là phương càng và thay em tiện chẳng bởi tay bởi xe mẹp tức mà trăm vay lấy vị cài bát này scan đấy và khốn kết lối mà nằm nào ta lúc đó chia cả nai nôm nhóm mấy tất đó là tệ đi chôn vinh chẳng có hỏi còn dù lòng bì ở vay chìa kẹt ở đây vinh hay ở còn đăng lòng bì cả bọn xe và tập phương nâng mình ao ọt lại xe và vậy để dân nâng trời tại bắt đầu thứ tìm mùa dân trời tại bụng rừng ca bắt đầu bỏ miền bọn xe bà cảm nâng dân nâng bụng rừng ta tạm như ấy đấy thì họ đưa dân miền thư poster dân miền thư đưa chị banner thông thông hay dân đã ở thông thông ở cột khơi ha bọn tức vì cây bạch tức lớn nâng cư ở kết cầm rái ta mà dạ cái nạp này mình nâng dân thư hay dân thư tạm cả sai dân thư tạm mì đi mà chân nguồn thế là mời dân reinforce mình thấy dương bằng rừng vì lãng quên và thay em tiết bị rủ ấy chúng ta bây khai rất còn ai đi mà đi dạy ấy chứng á chắc dương thật bằng rừng hay dương dương và to thừa tiết nhóm xong ở cốt này dù chi và cam xã hạng kỷ lục chôn vọt phẹt cái đấy đại bàn bắt đầu bắt xong phía chứ môi đang ở với chủ viên đi bàn xong ở cốt này xong ở cốt lục nè ai bắt đầu bắt đầu miễn mà căn VOD tam tù sạp lấy tồn cái sạp phí cái sạp phí đập rằm bún tồn phí nâng sốt học sấp hà sấp hà sấp nâng hát sấp và lúc này sắp chỉ tìm ra đây một nằm chọc bọn miền ở thời này khi bạn xôm sẵn khách bọn miền làng vinh nơi thầm mấy đi vì đi bàn từ tù lịch khách đàn mặc muối vì mình thầy của xuống sẽ tất cách nâng ngày rành và thổ đại bàn chọc bạc cá nạc kẹt nạc dụ mà nẹ bì rương bộ rồi lùi lịch khách nốt của bàn sẵn áo ông gặp hiệp trang bộ rồi lùi cho sơ bằng kết bà nhà này bàn tay vì đi nơi một toàn ách tiện tông tới càng bộ phục tiện phón đảm bày xông ca bầm phư cả rần này vì thiên ca nít bàn ở lại thì mần trầy cả nạp bạp tráng xin nào ở cô chú bố bần thay em ca sắp xài bộ đàm biên sẽ đầy bị cảm bảo chân nào chia xâm lên nhà xa tàm tụ sạp đáy cả nạ nạ khlo mơ rộng kinh thà bộ rọt phía trả ơn mần toàn đăng thang ngày tự bảo chân nào cả vì thang ngày tìm bàm khai mê xa xông bọn cầm này tùm rung ca bảo chân nào bàn bằng hai rồi bài ca xung bà tệ mũi thà bộ rọt chiêng bẹ cần đá mần bàn đăng thang ngày tự bảo chân nào đời lại thì nơi khăn ông cây bị chung mùi này xin nạ ca cần đá là bỏ cô chú bố nơi thang ngày tìm đập lòng bay khai mê xa ní đâm nang đi cần nạ bà xong cổ chiệt mần đô lục phong thôm lục lùm cầm giá lực làng thà đâm bay ở bộ rọt đăng cản tại chú bá vì thang ngày tự bỏ chân nào chứ rưu cổng bạc xa khôm xin cạc kháng mộc nú lục thà cô chú bố กูสนาตรวจทับิบาลอยอันตรากุมเตยกรมหุ่นตุรสับจะลัดดักซาชีสำเร็จในขนมตุรสับในบัญชีปิดไงบอชนาวโดยได้รับทับิบาลทลอบบานอันตรากุมดักทามีกระโดดไรประตูตึงอ้อมมันเมนชีรบบอฮรอนุทีแกลิกาติกาโกจูโบลูกตินิธาบานชรานเจ้าลกาหลึกลางนี้ดาวิลูกอาอาธายุนกาจิชรานดาโกจูโบบานซับไซอัปรอดดังปีดำนาคาบอชนาวนู้ลูกทามีนดุจีกาบซับไซตามกันเจาะตุรุตูตามบิจุฟูสปอร์ตคลีคลีกาบัตประกาศจีดามรวมเตียงใจบันปรมีนสดายวิกาบอชนาวดอนเนดาบานโจชนาวรุยหายพังได ในยุคปฏิบัติองค์การคล่อมมือการบัญชีนัดมวยหายการถนัดไฟลุกสั่งกุนติมีบานเลือกแรงท่าสาชีสำเร็จได้มีทราบประบอกโกจูโบได้ลงท่าชีปอร์มิ้นตูลมตรีปีทวีอ้อยปรวัตปิบะยนลูกจมร้อยโกจูโบปิจารณาตัวตู้โจกสำนานีดาวิธาดำใบบังการการยุดดังการแต่ชุบบ้าดอกปีปรวัตอ้อยปุกีมีนปีจารณ์สำหรับเตรียมคลุ้นเตยกันไงบอชนาว บัตรตามลูกเตมิท้ากาใจบ้านปอดมีนบ้านจับได้ปีไงตีดับรำปีไข่เมษาดอดไงตีดับประมุ่ยไข่อุสเพียนั่งมีนกาคลอมือปีองกาสังคมสิบเอ็ดได้แปะป้อนฟองได้ประเทศกิจการบอชนาวนั่งนิติกรรมระบบคณะป่าสังครูจีนลูกสไลเมนสุพิริบ้านเลือกลางได้ท่ากาใจ
បានព័ត៌មានស្តីពីការបោះឆ្នោតកាលពីម្សិលមិញលោកស្រីថាអញ្ញាធរខ្លះបានចែកនៅកន្លែងបំពាក់ស្លាកគណៈបកប្រជាជនកម្ពុជាមន្ត្រីគណៈបកប្រឆាំងរូបនោះជំរុញឲ្យកោជបោទប់ស្កាត់បញ្ហានេះដោយថាដើម្បីបង្ហាញពីតម្លាភាពយ៉ាងនេះក្តីលោកទីនីថាបានអះអាងថាការធ្វើបែបនោះពិតជាមានកំហុសមួយលោកថាកោជបោបានជួលដំណឹងទៅអញ្ញាធរពាក់ព័ន្ធឲ្យទប់ស្កាត់បញ្ហានេះហើយបើតាមកោជបោក៏ត្រឹមថ្ងៃទី 1ខែមេសាមានគណៈបកចំនួន12បានចុះឈ្មោះប្រកួតប្រជែងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី 4នេះនៅក្នុងនោះមានតែគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិប៉ុណ្ណោះបានដាក់បាយកភិបបានគ្រប់ 146ឃុំសង្កាត់នៅទូទាំងប្រទេសលោកនាយកសាធិទីមិត្រីព័ត៌មានដាច់លលែកមួយទៀតឲ្យដឹងថាមន្ត្រីគណៈបកប្រជាជនឲ្យដឹងថា គណៈបក្សសង្គ្រោះជាតិនឹងធ្វើសមាជវិសាមញ្ញជាថ្មីម្ដងទៀតដើម្បីជ្រើសរើសអនុប្រធានឡើងវិញបន្ទាប់ពីក្រសួងមហាផ្ទៃបានប្រកាសទទួលស្គាល់លោកកឹមសុខាជាប្រធានបកតែមិនទទួលស្គាល់អនុប្រធានបីរូបទៀតលោកយ៉ែមបញ្ញរិទ្ធអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិបានឲ្យដឹងថាការធ្វើសមាជវិសាមញ្ញជាថ្មីម្ដងទៀតនៅថ្ងៃទី 25ខែមេសាឆ្នាំ2017លោកថាដើម្បីពិនិត្យមើលពីវិសោធនកម្មលក្ខន្តិកៈគណៈបក្សនិងជ្រើសរើសអនុប្រធានគណៈបក្ស ការរៀបចំធ្វើសមាជវិសាមញ្ញថ្មីទៀតនេះធ្វើឡើងបន្ទាប់ពីគណៈបកប្រឆាំងបានរៀបចំឲ្យមានកិច្ចប្រជុំមួយកាលពីថ្ងៃទី 17 ខែមេសាម្សិលមិញនៅទីស្នាក់ការកណ្ដាលរបស់គណៈបកក្រសួងមហាផ្ទៃបានបដិសេធមិនទទួលស្គាល់អនុប្រធាន 3 រូបរបស់គណៈបកប្រឆាំងនោះទីរួមមានលោកប៉ុលហំលោកស្រីមួសុខូនិងលោកអេងចៃអៀងក្រសួងមហាផ្ទៃលើកហេតុផលថាការជ្រើសរើសអនុប្រធាន 3 រូបកាលពីថ្ងៃទី 2ខែមេសាឆ្នាំ 2017 នេះ ກະຊວງຖ້າຄົ້ນນັງແລະຄັນຕິກະໄທຂອງຄະນະປະປະຊັງຕ້ອງປະກາດ 47 ໄທໂດຍກະຊວງຖ້າການຈື່ເລືອນນູ້ບານຮູ້ລະຍະປີ 30 ໄທກຶດຈາກປີໄທໄດ້ລູກສາມນັງຊີລີແລງປີປະທານຄະນະປະນູ លោកនាយកសាធិទីមិត្រីព័ត៌មានដែលយល់លែកមួយទៀតឲ្យដឹងដែរថាមន្ទីរពេទ្យគុនធបុផាថាខ្លួនបានទទួលការព្យាបាលកុមាររងគ្រោះក្បាលនិងគ្រោះថ្នាក់ចរាចរណ៍ជាច្រើនអ្នកនៅក្នុងរយៈពេល 3 ថ្ងៃនៃពិធីបុណ្យភ្ជុំបិណ្ឌអត់សំដូបុណ្យចូលឆ្នាំខ្មែរ យោងតាមសេចក្តីប្រកាសព័ត៌មានមន្ទីរពេទ្យគុនធបុផាប្រកាសថាបានទទួលព្យាបាលជំងឺដល់កុមារចំនួន 118 នាក់ដែលភ័យច្រើនរងរបួសក្បាលនិងដោយសារគ្រោះថ្នាក់ចរាចរណ៍ មន្ទីរពេទ្យឲ្យដឹងទៀតថាកុមារទាំងនោះបានសម្រាប់ព្យាបាលនៅមន្ទីរពេទ្យគុណធបុផានៅភ្នំពេញនិងមន្ទីរពេទ្យជ័យវរ្ម័នទី 7នៅខេត្តសៀមរាបបើតាមសេចក្តីប្រកាស 55%នៃកុមាររងគ្រោះទាំងនោះត្រូវបានទទួលយកវះកាត់ជាបន្ទាន់យោងតាមរបាយការណ៍សរុបឲ្យដឹងថាគិតត្រឹមឆ្នាំ2016មន្ទីរពេទ្យគុណធបុផាបានចំណាយថវិកាអស់ជាង500លានដុល្លារដើម្បីជួយព្យាបាល កូមាកម្ពុជាបើគិតចាប់ពីពេលដែលមន្ទីរពេទ្យនេះបង្កើតឡើងពូលគឺរយៈពេល24ឆ្នាំមកនេះមន្ទីរពេទ្យគុណធបុផាបានជួយសង្គ្រោះកូមាកម្ពុជាចំនួនជាង16លានអ្នកលោកនាងស្ដាប់ជីទីមិត្រីតេតិនតិននឹងយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនៅវិញយើងដឹងថាជារៀងរាល់ដើមសប្តាហ៍សកម្មជនសង្គមស៊ីវិលនិងប្រជាពលរដ្ឋនៅសហគមន៍ផ្សេងៗតែងតែអើកខ្មៅដើម្បីសុំឲ្យដោះលែង មន្ត្រីសិទ្ធិមនុស្សកោជបសកម្មជនដីធ្លីខណៈដែលរដ្ឋាភិបាលនៅបន្តឃុំខ្លួននាក់ទាំងនោះនៅពន្ធនាគារប៉ុន្តែនៅថ្ងៃនេះមន្ត្រីក្រសួងយុតិធធរិះគន់អ្នកធ្វើយុតិនាការនោះដោយព្រមានថាពួកគេអាចប្រឈមនឹងផ្លូវច្បាប់បើសិនជាបានប្រព្រឹត្តនៅអំពើទុច្ចរិតណាមួយក៏ប៉ុន្តែអ្នកច្បាប់អះអាងថាការតវ៉ាដោយសន្តិវិធីត្រូវបានធានាដោយរដ្ឋធម្មនុញ្ញ អ្នកច្បាប់បានជំរុញឲ្យស្ថាប័នពាក់ព័ន្ធទាំងអស់គួរតែធ្វើកំណែទម្រង់ប្រព័ន្ធយុតិធធម៌ឲ្យធានាពីយុតិធធម៌សង្គមដល់ប្រជាទូទៅជាជាងប្រើការបកស្រាយច្បាប់ដើម្បីប្រយោជន៍អ្វីមួយនោះបានលោកអ្នកស្ដាប់ទីមិត្តរីកម្មវិធីផ្សាយរបស់វីរីនៅពេលនេះចាប់តែប៉ុណ្ណេះខណៈនេះខ្ញុំបាទញឹមសុខននិងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលា